សួស្តីលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីត្រឡប់មកវិញជាមួយនឹងកម្មវិធីវាស់កម្ដៅដែលយើងមានកម្ដៅចាប់ពី0អង្សារហូតដល់100អង្សាកាន់តែក្ដៅកាន់តែល្អថ្ងៃនេះគឺយើងវាស់កម្ដៅខ្សែភាពយន្ត Super Hero ថ្មីមួយដែលខ្ញុំជឿថាអ្នកទាំងអស់គ្នាភាគច្រើនគឺអត់ទាន់បានស្គាល់អត់ទាន់បានដឹងទេហើយគេតង់តែចេញនៅក្នុងបា Amazon ចំណងជើងវាគឺ The Boys ឆ្នាំណាចំណងជើងមិនដាក់ Me and the Boys មិនដឹងមិនលុយអញ្ចឹងចាំណានរឿងហ្នឹងមានកម្ដៅប៉ុន្មានអង្សារឿងភាពមែនរឿងទេតាមតាមវីដេអូទាំងអស់គ្នាយើងមិនដាច់ស្មៅថាបើសិនជា Super Hero ស្ថិតនៅក្នុងពិភពដែលយើងកំពុងរស់នៅរាល់ថ្ងៃហ្នឹងតើនឹងមានអ្វីកើតឡើងហើយ Super Hero នឹងធ្វើអ្វីព្រោះអីពេលដែលយើងមើលរឿង Marvel មើល DC យើងឃើញ Super Hero ទាំងអស់គ្នាណាអ្នកដែលល្អយើងឃើញល្អរហូតអ្នកដែលអាក្រក់គឺអាក្រក់វាអត់មានលក្ខណៈមួយដែលថាមើលមកវាមានលក្ខណៈមួយដែលប៉ិតប្រកបព្រោះហ្នឹងខ្ញុំដឹងថារឿងហ្នឹងគេមិនមែនធ្វើរបៀបលក្ខណៈប៉ិតប្រកបទេប៉ុន្តែបើសិនជាយើងសម័យថាបើសិនជាតួអង្គទាំងអស់ហ្នឹងជាមនុស្សប៉ិតប្រកបដូចយើងតើគេនឹងធ្វើឲ្យខ្លះនិយាយរឿងប៉ិតប្រកបហ្នឹងខ្ញុំនឹកឃើញទៅដល់រឿង DC ប្រហែលរឿងដំបូងរបស់ Zack Snyder ដូច Man of Steel ដូច Batman vs Superman រឿងហ្នឹងវាអត់មានគោលដៅច្បាស់លាស់វាអត់មានទម្រង់បែបបាត់មួយថាធ្វើរបៀបលក្ខណៈ comic book ឬក៏ធ្វើលក្ខណៈប៉ិតប្រកបដូច្នេះលទ្ធផលទាំងក្រោយគឺវាច្បុកច្បល់មិនតែបើរឿង The Boys នេះវិញគឺគេធ្វើលក្ខណៈមួយដែលថាប៉ិតប្រកបហ្មងទោះបីជាវាមានតួអង្គSuper Hero ពាក់អាវដែលគួរចង់សោយមែនក៏ដោយតែអាតម្រងដែលគេធ្វើហ្នឹងគឺដូចអាវ័យដែលយើងគិតបើសិនជា Super Hero នៅក្នុងសម័យកាលយើងហើយពេលដែលខ្ញុំឃើញ trailer The Boys នេះខ្ញុំអត់ចាប់អារម្មណ៍សោះហ្មងដោយសារទីមួយវាជារឿងភាគវាមិនជារឿងជាធម្មតារឿងឲ្យតែខ្ញុំមើល trailer ហ្នឹងចាប់អារម្មណ៍ខ្ញុំទៅមើលនៅក្នុងគាត់ហ្នឹងប៉ុន្តែបើរឿងភាគទោះបីខ្ញុំមើល trailer វាចាប់អារម្មណ៍ក៏ដោយមិនចាប់អារម្មណ៍ក៏ដោយខ្ញុំចាំមើលគេ review ចាំមើលកំណត់អ្នកដតីសិនព្រោះអីរឿងយើងមើលតែ1ម៉ោង2ម៉ោងចោលតែរឿងភាគយើងត្រូវចំណាយពេលមើលរាប់សិបម៉ោងហើយខ្ញុំឃើញរឿងនេះគេថាល្អមើលដល់យើងចំឥឡូវសាកមើលមួយអេពីសូតសិនមើលរឿងហ្នឹងឲ្យណាមួយវាតាក់ទងជាមួយនឹង Super Hero ដែលជាប្រភេទរឿងដែលខ្ញុំចូលចិត្តផងមែនដាក់មួយអេពីសូតពុបជ្រាបចូលខ្លួនដូច Venom ចូលក្តិត Eddie Brock ពេលដែលខ្ញុំមើលអេពីសូតដំបូងគេក៏បើកបាមកខ្ញុំអត់ដឹងថាខ្ញុំកំពុងមើលអី Lizard អារឿងហ្នឹងវាដាក់អាកន្លែងឈុនមកបបកណ្ដាមុខអ្នកមើលហ្មងខ្ញុំឡងភ្ញាក់សុបហ្មងចុយអត់បានធៀបអារម្មណ៍ទុកមុនណាវាគ្រាន់តែចូលមកគឺជ្រាបចូលខ្លួនយើងហ្មងហ្នឹងពេលដែលយើងមើលរឿង Super Hero មិនថា Marvel មិនថា DC យើងមិនដែរគិតថាដូច Superman អញ្ចឹងយើងមើលមកតួអង្គហ្នឹងគឺល្អទាំងអស់ល្អគ្រប់ដាប់ហ្មងនិយាយថាមនុស្សហ្នឹងចិត្តល្អហ្មងជួយគេរហូតហ្មងប៉ុន្តែយើងមិនដែរគិតថាបើសិនជាតួអង្គហ្នឹងពិបាកចិត្តតួអង្គហ្នឹងខឹងតួអង្គហ្នឹងអាចមានគំនិតអីចង់ធ្វើរឿងអាក្រក់យើងអាចគិតចឹងទេថាយើងអាចគិតថាកាប់តែនឹងអាចថាខឹងណាគេម្នាក់នោះយកអាថាមពលនោះយកទៅប្រើដើម្បីកេងចំណេញផលប្រយោជន៍ខ្លួនឯងយើងអាចគិតចឹងទេប៉ុន្តែចំពោះរឿងនេះគឺគេលេងជាមួយនឹងអាគំនិតទាំងអស់ហ្នឹងព្រោះអីមិនថា Super Hero មិនថាមនុស្សមែនតើគឺវាមានកលលែងល្អមានកលលែងអាក្រក់ហើយរឿងនេះគឺគេបង្ហាញមកទាំងអស់ខ្ញុំស្រឡាញ់វាកលលែងហ្នឹងដោយសារវាមានលក្ខណៈមួយដែលថាប៉ិតប្រកបមួយដូចមនុស្សមែនតើដូចយើងចឹងបញ្ញាពិសាចរឿងនៅក្នុងនេះគឺគេមិនមែនយក Super Hero យកមកធ្វើជាតួឯកទេតួឯកនៅក្នុងហ្នឹងគឺជាមនុស្សដែលរងគ្រោះដោយសារ Super Hero ចាស់វិញវាជាសាច់យើងមួយដែលថ្មីហើយវាមានលក្ខណៈដាច់ដោយឡែកពីរឿង Super Hero យើងធ្លាប់មើលកាលពីមុនហើយវាគួរចាប់អារម្មណ៍រឿងនេះគេតំតចេញបានមួយ season ទេហើយមួយ season ហ្នឹងមាន8 episode ខ្ញុំអង្គុយមើល2ថ្ងៃចប់បើអត់ double ទេអង្គុយមើលមួយថ្ងៃមកចប់មួយ season ហ្នឹងហ្មងពេលមើលចប់ហើយខ្ញុំគិតដល់តួអង្គ Iron Man Iron Man បង្កើត Ultron Ultron ហ្នឹងចង់កំទេចពិភពលោកហើយនៅក្នុងអាកន្លែងប្រទេស Sokovia វាយគ្នាមកនៅក្នុងហើយមនុស្សដែលរងគ្រោះមកនៅក្នុងហើយយើងបានដឹងថានៅក្នុង Civil War មិនមែនទូចិត្តអក្រក់មួយឈ្មោះស្អី Zemo វាខឹង Iron Man វាខឹងពួក Avenger ដោយសារគ្រួសារវារងគ្រោះដោយសារ Super Hero ហ្នឹងអញ្ចឹងខ្ញុំចាប់ដើមកាត់មកចំខ្ញុំមានអារម្មណ៍ថាខ្ញុំយល់អារម្មណ៍អាប៉ាក់មួយដែលរងគ្រោះហ្នឹងហើយជាពិសេសមិនថាតាតួអង្គ Zemo អាតួអង្គនៅក្នុងនេះហ៎Spider-Man Far From Home មីស្ទ័រីអូ Iron Man មិនលួចបច្ចេកវិទ្យាវាមកដូច្នេះពេលដែលខ្ញុំមើលរឿង The Boy នេះខ្ញុំគិតថា Super Hero វាមិនមែនជាមនុស្សមួយដែលល្អគ្រប់ដប់ទេវាមានកលែងដែលអាក្រក់នៅក្នុងហ្នឹងដែរមិនតែគ្រាន់តែរឿងហ្នឹងគេអត់ប្រហែលយើងមើលតែនៅក្នុងរឿងនេះគេដាក់មកហ្មងអញ្ចឹងខ្ញុំមើលហ្នឹងហើយខ្ញុំនិយាយថាយើងកាន់តែយល់ពីអារម្មណ៍តួអង្គដែលរងគ្រោះដោយសារ Super Hero ហ្នឹងកេងចំណេញតួអង្គវីរៈបរោះនៅក្នុងរឿងនេះគឺគេទាញចេញពីក្នុងរឿង Marvel ពីក្នុងរឿង DC មកគេមានតាំងពី Superman គេមាន Wonder Woman គេមានអាប៉ាក់នោះដូច Batman ម្ដងគេមាន The Flash អីចឹងទៅតែរបៀបថាគ
គេចង់យកតួអង្គនឹងមកយកមកធ្វើលក្ខណៈប៉ັດប្រកបតែគេចូលឈ្មោះមកគេបង្កើតឈ្មោះថ្មីតួអង្គ Super Hero ទាំងអស់នៅក្នុងរឿងហ្នឹងគឺគួរចាប់អារម្មណ៍ទាំងអស់លើកលែងតែជាពាក់ Wonder Woman ហើយគេមាន Super Hero មួយក្រុមហើយមានមួយក្រុមទៀតពួក The Boy ក្រុមមនុស្សដែលព្យាយាមកំចាត់ពួក Super Hero ហ្នឹងដោយសារខឹងហើយមួយក្រុម The Boy គេហ្នឹងគេមានខុសជនជាតិទាំងអស់គេមានតាំងពីអាមេរិកគេមានអង់គ្លេសគេមានបារាំងគេមានស្បែកខ្មៅគេមានអាស៊ីចម្រុះជាតិសាសន៍ល្អរបស់គេទេហើយរឿងនេះវាមានតែលក្ខណៈមួយដែលថាសាហាវរឿងហ្នឹងគឺ810បូកមិនឲ្យក្មេងមើលកើតទេរឿងនេះសាហាវមែនតើវាមានតែលក្ខណៈមួយដែលថាកប្លែងរបៀបអាក្រក់កប្លែងរបៀបញុបពាក្យអមែវាហៅ Dark Humor ឧទាហរណ៍មួយដែលចូលបញ្ចូលកន្លែងហ្នឹងណាក្នុងរឿងហ្នឹងវាមានអាកន្លែងឈុតមួយអាក្មេងហ្នឹងវាកើតជាងឺមហារាជវាចិត្តងាប់ហើយហើយវាចង់ជប់ Idol Super Hero វាអាឡូឧទាហរណ៍ថាបើសិនជាយើងជាក្មេងហ្នឹងណាដេកនៅលើគេចិត្តងាប់ហើយហើយចង់ជួប Captain America ប៉ុន្តែគេយក Falcon កាន់ខែលើយើងយើងមានអារម្មណ៍ហ្មិចអាកន្លែងហ្នឹងមិននិយាយពីខាងផ្នែកសិលធម៌យើងអត់ត្រូវសោយទេណាប៉ុន្តែអាធម៌ជាតិនៃមនុស្សហ្នឹងយើងមើលមកគឺយើងសោយហ្មងដូចឧទាហរណ៍ថាយើងមើលគេដួលអាប៉ែនោះដើរដួលផ្កាប់មុខប្រកាច់ប្រកិនយើងទៅសោយគេអញ្ចឹងអាហ្នឹងធម៌ជាតិនៃមនុស្សអញ្ចឹងហើយមករឿងមក Season ហ្នឹងគឺសបអាកន្លែងកំ plaign របៀបអាក្រក់របៀបអារបៀបអញ្ចឹងខ្ញុំស្រឡាញ់មែនតើមកត្រូវមួយខ្ញុំហ្មងសាច់រឿងគេគេលេងជាមួយនឹងនយោបាយមានសាសនានៅក្នុងហ្នឹងមានអាលក្ខណៈមួយដែលហៅថាសហគ្រាសធំធំក៏ operation ពួកហ្នឹងវាដំណើរការមិនហើយគេចាត់ទុក Super Hero ទាំងអស់ហ្នឹងប្រៀបបានដូចជាតារាអញ្ចឹងគេមានក្រុមហ៊ុន Super Hero ហ្មងហើយពួកហ្នឹងគឺគេមាន fan គេមានអ្នកស្រឡាញ់គ្រប់គ្រងគេមានស្អីណានិយាយចំដល់ដូចតារាកូរ៉េអញ្ចឹង visible អាលក្ខណៈមួយដែលថាคล้ายคล้ายដូចពេលវាយគ្នាពេលអីហ្នឹងគឺមានអ្នកកាន់កាមេរ៉ាទៅថតយកមកផ្សព្វផ្សាយ Super Hero ហ្នឹងហើយនៅមុខកាមេរ៉ាហ្មិចនៅក្រោយកាមេរ៉ាហ្មិចវាមានវាខុសគ្នាហ្មិចនិយាយចាំទៅវាលេងមួយកំណត់មួយដែលឆ្លោះបញ្ចាំងពីសង្គមយើងមែនតើហ្នឹងសម្រាប់ខ្ញុំពេលដែលខ្ញុំមើលរឿងអីក៏ដោយមិនថារឿងហ្នឹងវាសាហាវរឿងហ្នឹងវាខូខើវាខ្លាំងប៉ុណ្ណាខ្ញុំក៏រត់ទៅថាមើលហើយខ្ញុំមានអារម្មណ៍ស្រីវលើកលែងតែរឿងនេះមានអាកន្លែងឈុតមួយកន្លែងហ្នឹងវាមិនជាកន្លែងសាហាវកន្លែងហ្នឹងវាកំពុងអាហើយអាហូបភាពដែលគេបង្ហាញមកហ្នឹងវាអត់សាហាវទេប៉ុន្តែអាសលេងវាដាក់មកលឿនហើយខ្ញុំមកឡើងស្រីវមកឡើងហួញចូលក្នុងហោះចិត្តមែនតើមកហឺណាពេលដែលយើងឃើញតួអង្គ Super Hero ហ្នឹងជួយមនុស្សធ្វើអំពើល្អរបៀបថាយើងកសើរយើងគោរពអញ្ចឹងណាយើងឲ្យតម្លៃអញ្ចឹងណាតែដល់ពេលយើងឃើញអាមួយជ្រុងមួយទៀតដែលគេអត់តាន់បានបង្ហាញយើងអាកន្លែងអាក្រក់ហ្នឹងយើងដឹងថាមើលទៅសោភ្នែកហីយើងមានដែរសម័យថាបើសិនជាយើងមានធម៌ពលដូច Super Hero ទាំងអស់ហ្នឹងយើងយកធម៌ពលទៅធ្វើអីគេមានតែគាត់ថាអូដូចឧបមាដែរយើងអាចប្រមខ្លួនបានទូដូច Ant-Man ប៉ុណ្្សម៉ោយើងយកអាធម៌ពលធ្វើអីដឹងតែធ្វើអំពើអាក្រក់ហើយមើលឲ្យតែអ្នកមានធម៌ពលហ្នឹងហើយនៅក្នុងហ្នឹងគឺគេបង្ហាញមកហ្មងរឿងនេះគេមានតួប្រកបនៅក្នុងដើម្បីរំលឹកដាស់តឿនអ្នកមើលដែររឿងហ្នឹងវាស្ថិតនៅក្នុងសម័យកាលយើងហ្នឹងគេមានរបៀបធ្វើកម្មវិធី TV show Tonight Show ឯណានេះហើយគេមានបង្ហាញពីអាលក្ខណៈមួយនៃថាបណ្ដាញសង្គមតើមនុស្សហ្នឹងមានប្រតិកម្មមិនចំពោះ Super Hero ទាំងអស់ហ្នឹងនៅលើបណ្ដាញសង្គមហើយចំណុចមួយដែលខ្ញុំចាប់អារម្មណ៍គឺរឿងហ្នឹងគឺមានចាក់ភ្លេងមកត្រូវមួយឈុតកន្លែងហ្នឹងបើសិនជាដកជំនឿហ្នឹងចេញគឺឈុតហ្នឹងអាចល្អមើលឯងតែដល់ពេលដាក់ជំនឿហ្នឹងមកគឺវាត្រូវគ្នាចូលដូច Puzzle និយាយរឿងជំនឿហ្នឹងឃើញនៅ Suicide Squad បើក្បាលរឿងមកជំនឿចាក់ឯទៅពីដូចអ្នកកាត់វីដេអូឲ្យកូនចូលទៅលេងក្នុងបន្ទប់កាត់វីដេអូទៅចុចឆុងឆាំងពេញ keyboard ហ្នឹងចេញរឿងហ្នឹងមកអញ្ចឹងដូច Hellboy ហ្នឹងចាក់អាចម្រៀងទៅពីមករឿងនេះដាក់មកគឺត្រូវជាមួយនឹងឈុតហ្នឹងហ្មងខ្ញុំចូលចិត្តមែនតើវាជារឿងមួយដែលមានលក្ខណៈដែលហៅថាពាក្យខ្មែរហៅមិនខ្មែរហៅអង់គ្លេសហៅ passive aggressive លក្ខណៈមួយដែលថាយើងមើលមកយើងអត់ស្រួលនឹងខ្លួនណាអាចថាកន្លែងហ្នឹងមានអីកើតឡើងតែយើងខំប្រឹងចេះធៀមអារម្មណ៍ទុកមុនអញ្ចឹងជាភាសាកន្លែងឈុត Superman ឈ្មោះក្នុងរឿង Homelander ឲ្យតែចឹងឈុតដល់ប៉ែណាមកគឺមានអារម្មណ៍ថាកន្លែងហ្នឹងនឹងមានអីកើតឡើងមានអារម្មណ៍អត់ស្រួលមកចាំមើលអញ្ចឹងមកក្នុង season ទាំងមូលនឹងឈុតមួយដែលខ្ញុំគាត់ថាជាកន្លែងខ្មៅងឹតជាងគេបំផុតដល់កន្លែងកប៉ាល់ហោះអ្នកមើលរឿងហ្នឹងដឹងឯងវាយើងមើលមកយើងឡើងរបៀបថាយើងអត់រំពឹងណាកន្លែងហ្នឹងវាអញ្ចឹងហើយវាមិនមែនអាកន្លែងរបៀបវាយគ្នាបាច់អាចផ្ទុះអាចកាច់កដែរគ្រាន់ថាឈុតហ្នឹងគឺខ្មៅងឹតហ្មងហើយយើងអត់ជឿថាតួអង្គហ្នឹងធ្វើអញ្ចឹងអាពួកតួអង្គ Super Hero ហ្នឹងហោះចិត្តមែនតើហ្មងបើនិយាយពីការសម្ដែងតួអង្គមួយមួយគឺល្អខ្លាំងមែនតើជាពិសេសតួ Homelander ហើយជាមួយនឹងតួ Butcher
និយាយចំទៅសម្ដែងតួអង្គហ្នឹងគឺកាន់តួអង្គហ្នឹងហ្មងអត់អាចណាគេមកជំនួសបានទេអញ្ចឹងយើងទៅតាមការសិក្សាស្រាវជ្រាវតាមលក្ខណៈវិទ្យាសាស្ត្រយើងបានឲ្យដឹងថា The Boys គឺមានកម្ដៅ100អង្សាខ្ញុំអត់រំពឹងដល់រឿងហ្នឹងវាល្អមើលដល់កម្រិតហ្នឹងទេវាយើង Super Hero មានលក្ខណៈសាហាវមានលក្ខណៈកំ្លែងខ្មៅងឹតនៅក្នុងហ្នឹងគឺវាត្រូវជាមួយនឹងខ្ញុំហ្មងប៉ុន្តែរឿងហ្នឹងវាខ្ញុំគាត់ថាមិនមែនជារឿងមួយដែលសម្រាប់មនុស្សទូទៅមើលបានគ្រប់តែគ្នាទេព្រោះខ្ញុំគាត់ថាអ្នកខ្លះមើលរដឹងដល់អត់ពេញចិត្តមកអាកន្លែងរបៀបអញ្ចឹងឯងវាជារឿងមួយដែលយក Super Hero យកមកប្រវល់ទៅជារបស់មួយដែលថ្មីលេងជាមួយនឹងគំនិតថ្មីដាច់ដライកដែលវាខុសពីរឿងផ្សេងទៀតដែលគេធ្វើមកពេលខ្ញុំមើលរឿងហ្នឹងចាប់ខ្ញុំទៅឆែកមើលទៅបានតែមិនដឹងថាអូរឿងហ្នឹងគេយកចិត្តពីក្នុងសៀវភៅ Comic Book ហើយខ្ញុំអត់ដឹងអាលីងហើយឥឡូវខ្ញុំចាំមើល Season ទី2នៅដល់កាលណាគេចេញខ្ញុំអត់ចង់ទៅអាន Comic Book ទេចាំមើលរឿងវិញល្អមើលជាងសុំប្រហាប់តិចចុះពេលដែលយើងមើលរឿង Superman ណាយើងមានតែឆ្ងល់ថាចុះបើសិនជាឡាស៊ែរចេញពីផ្នែក Superman ហ្នឹងប៉ះចំខ្លួនមនុស្សតាមមនុស្សហ្នឹងទៅស្អីចាំមើលដឹងឯរឿងហ្នឹងហើយសម្រាប់អ្នកដែលចង់មើលរឿងហ្នឹងគឺមើលនៅក្នុង Amazon Prime Video ប្រព័ន្ធ Streaming នៅក្នុង Amazon និយាយចាំនៅយើងចូលមកដល់សម័យកាលមួយនៃសង្គ្រាមប្រព័ន្ធ Stream Video Netflix Amazon Prime Video ហើយមាន Hulu តិចទៀតចេញ Disney Plus មកកងគ្នាវិញហ្នឹងមើលហើយ Amazon ចេញរឿងនេះមកគឺល្អខ្លាំងមែនតើហ្មងចង់មិនថាប្រកួតប្រជែងគ្នាមកទាំងនេះតិចទៀតអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងអរគុណចំពោះការតាមដានទស្សនាវីដេអូហ្នឹងតើអ្នកទាំងអស់នឹងយល់ស្របជាមួយនឹងការវោហកម្ដៅរបស់ខ្ញុំអត់ Comment នៅខាងក្រោមជួបគ្នាវីដេអូក្រោយបាយ